កម្ពុជាវៀតណាមបើកកិច្ចប្រជុំជំនឿមុនពេលសម្រាប់ចុះហត្ថលេខាលើពិធីសារជំនួន4អង្គការក្រៅរដ្ឋាភិបាលលើកឡើងថាសាលារៀនជាង40បួនភាគរយខ្វះខាតថវិកាគ្រប់គ្រងផែនការអភិវឌ្ឍការបោះឆ្នោតប្រធានាធិបតីបារាំងលោកម៉ាក្រុងនិងលោកស្រីលេប៉ែនគូបដិប្រតប្រជុំទី2នៅហ្វីលីពីនមេធាវីមួយរូបដាក់ពាក្យប្តឹងទៅតុលាការប្រមត្តអន្តរជាតិដើម្បីប្រឆាំងទល់នឹងលោកឌូទេតេពីបាត់ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ
ដែលបានរៀបចំសមាជិកសមាជនរបស់ខ្លួនជាលើកទី២នៅទីស្នាក់ការកណ្ដាលគណៈបកដែលមានសមាជិកចូលរួមប្រមាណ១០០០នាក់គណៈបកប្រឆាំងបានធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងប្រកាសផ្សាយ៧ថ្មីដើម្បីបើកផ្លូវឲ្យមានការជ្រើសរើសអនុប្រធានគណៈបកគណៈបកប្រឆាំងនៅមិនទាន់រើសក្បាលម៉ាស៊ីនបាននោះទេដោយត្រូវរងចាំទទួលស្គាល់ពីក្រសួងមហាផ្ទៃសូមស្ដាប់សិនមេសា គណៈបក្សសង្គ្រោះជាតិនឹងផ្ញើលទ្ធផលនៃសម័យរបស់ខ្លួនទៅកាន់ក្រសួងអប់ទេនៅល្ងាចថ្ងៃទី២៥មេសានេះដើម្បីឲ្យមានការទទួលស្គាល់ចំពោះលក្ខន្តិកៈដែលបានកែប្រែថ្មីរបស់ខ្លួនទន្ទឹមនឹងនេះអ្នកនាំពាក្យក្រសួងអប់ទេបានអះអាងថាឯកសារមកដល់គឺក្រសួងមិនចំណាយពេលយូរទេដើម្បីទទួលស្គាល់ ការមិនទាន់បញ្ជាក់ពីពេលវេលាច្បាស់លាស់នេះគណៈបក្សសង្គ្រោះជាតិដែលមានបំណងជ្រើសរើសក្បាលម៉ាស៊ីនអនុប្រធានចំនួន៣រូបបន្ថែមទៀតគឺត្រូវបានជាប់គាំងលោកអេងចៃអៀងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានអះអាងថាដោយសារតែបាត់បញ្ជាផ្ទៃក្នុងរបស់គណៈបក្សគណៈប្រជាធិបតេយ្យជិងគេមួយនេះអាចជ្រើសរើសអនុប្រធានរបស់ខ្លួនបានភ្លាមតាមរយៈគណៈកម្មាធិការនយោបាយគណៈបក្សដែលបានផ្ដល់សេចក្តីទុកចិត្តក្នុងការជ
ទីពីរមីនីម្ដងរួចមកហើយប៉ុន្តែត្រូវបានលុបចោលវិញដោយសារតែខុសលក្ខន្តិកៈដែលតម្កល់នៅក្រសួងមហាផ្ទៃមន្ត្រីជាន់ខ្ពស់គណៈប្រជាឆាំងដដាលនៅតែអាងថាគណៈបកគ្មានការផ្លាស់ប្ដូរសមាជិកនោះទេប្រសិនបើយោងទៅតាមស្មារតីនៃកិច្ចប្រជុំនិងកិច្ចសម្រេចរបស់គណៈកម្មាធិការនយោបាយ ហើយលោកបានបន្តថាបេក្ខភាពទាំងបីគឺសុទ្ធសឹងតែទទួលសម្លេងគាំទ្រសឹងមួយរយភាគរយពីគណៈកម្មការនយោបាយផងដែរគណៈបក្សសង្គ្រោះជាតិនិងក្រសួងមហាផ្ទៃបានកើនភាពតានតឹងជាមួយគ្នាយ៉ាងខ្លាំងលើបញ្ហាលក្ខន្តិកៈគណៈបក្សនេះកាលពីពេលកន្លងទៅមកខាងអាងថាជាកិច្ចការងារផ្ទៃក្នុងគណៈបក្សប៉ុន្តែមកខាងទៀតលើកឡើងថាជាកិច្ចការងារដែលត្រូវធ្វើឡើងទៅតាមបទបញ្ជាផ្ទៃក្នុងរបស់ខ្លួនដើម្បីការទទួលស្គាល់និងពេញលក្
ដែលរណីប្រធានទទួលមរណភាពលាឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដើរបញ្ជាក់ដល់គណៈកម្មាធិការនយោបាយបើអនុត្តិជាង 18 ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយគ្មានអនុប្រធានគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីយ៉ាងតិចចំនួន 1 រូបនៅក្នុងរយៈពេល 30 ថ្ងៃយ៉ាងយូរ ចំណែកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិវិញក្នុងសម័យបិសម័យរបស់ខ្លួននេះប្រកនេះដែរបានអះអាងថាប្រសិនបើគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគឺមិនមានឡើយសង្គ្រាមពីព្រោះគណៈបកប្រឆាំងមិនកាត់ឡើងពីអ្នកធ្វើសង្គ្រាមនិងមិនមែនកាត់ឡើងដោយសារតែបដិវត្តន៍នោះដែរលោកបានបញ្ជាក់បន្ថែមថាគណៈបកប្រឆាំងមិនធ្វើការផ្លាស់ប្ដូរដោយអំពើហិង្សាសង្គ្រាមរដ្ឋប្រហារឬបដិវត្តន៍នោះទេផ្ទុយទៅវិញគឺចង់ប
ដែលប្រកាន់យកនៅគោលការណ៍ប្រជាធិបតេយ្យសេរីនិយមយកច្បាប់ជាធំដូច្នោះគ្មានទេការរឹបអូសយកបៃតងប្រជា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 ប្រជ
ពីព្រោះយើងមិនមែនជាអ្នកមានប្រភពមកពីអ្នកធ្វើសង្គ្រាមទេហើយយើងក៏មិនមែនមានប្រភពមកពីអ្នកធ្វើបដិវត្តន៍ដែរគណៈបកសង្គ្រាមជាតិមិនមែនគណៈបកបដិវត្តន៍ទេដូច្នេះគ្មានអ្វីដែលសង្ស័យ
ចកកសម្គាល់ការអាងរបស់ប្រធានបកប្រឆាំងនេះគឺបន្ទាប់ពីប្រមុខគណៈបកកណ្ដាលអំណាចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែបង្ហើវហាសាសពីលទ្ធភាពកើតមានសង្គ្រាមជារឿយៗនៅមុនការបោះឆ្នោតនេះពេលខាងមុខដែលជិតឈានចូលមកដល់ លោកនាយករដ្ឋមន្ត្រីវៀតណាមវៀនស៊ុនភុកនិងគណៈកម្មការនិងគណៈប្រតិភូកំពុងតែបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅកម្ពុជាកាលពីម្សិលមិញលោកបានចូលរួមសម្ពោធស្ពានមិត្តភាពកម្ពុជាវៀតណាមឆ្លងកាត់ព្រំដែនខេត្តកណ្ដាលនិងបន្តចូលក្រាបបង្គំគាល់ព្រះមហាក្សត្រកម្ពុជានៅទីក្រុងភ្នំពេញនៅព្រឹកថ្ងៃទី23ខែមេសានេះលោកបានបន្តជួបជាមួយលោកនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅឯវិមានសន្តិភាពនៅក្នុងជំន
នៅក្នុងចំណោមពិធីសារសំខាន់ៗចំនួន4ដែលភាគីកម្ពុជាវៀតណាមបានចុះហត្ថលេខាកាលពីព្រឹកមិញនេះក្នុងនោះរួមមានឯកសារស្ដីពីការសិក្សារួមគ្នាលើគម្រោងសាងសង់ផ្លូវលើបឿនលឿនភ្នំពេញ-បាវ៉ាត់និងផ្លូវលើបឿនលឿនហូជីមីញ-ម៉ុកបៃដែលត្រូវបានចុះហត្ថលេខាដោយលោកទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាជាមួយនឹងរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនវៀតណាមបន្
ក្រៅពីការចុះហត្ថលេខាលើពិធីសារជំនូនបួនការពិព្រឹត្តថ្ងៃទី28ខែតុលានៅកម្ពុជាដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី26នាយករដ្ឋមន្ត្រីហ៊ុនសែននៅឯភូមិគ្រឹះរបស់លោកស្ថិតនៅឯវិមានសន្តិភាពគួរជំរុញជូនថាលោកមានស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមបានមកបំពេញទស្សនកិច្ចរយៈពេល3ខែនៅកម្ពុជាដោយបានចាប់ផ្ដើមតាំងពីថ្ងៃទី21មេសាមកនៅពេលផ្ដើមដំណើរទស្សនកិច្ចនៅកម្ពុជាពីម្សិលមិញនាយករដ្ឋមន
នៅក្នុងចលនាកបកម្មលើលោកមីសវណ្ណារានិងសកម្មជនគណៈបកសង្គ្រោះជាតិមួយចំនួនទៀតនេះបើតាមលិខិតអញ្ជើញមេធាវីជួងជងីពីសាលាឧត្តរគូជំនួយជួនថាលោកមីសវណ្ណារាមន្ត្រីចាំខ្ពស់គណៈបកសង្គ្រោះជាតិរួមទាំងសកម្មជនគណៈបកប្រឆាំងដាប់អ្នកផ្សេងទៀតត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារក្នុងម្នាក់ចាប់ពី7ទៅ20ឆ្នាំពីបទចូលរួមនិងដឹកនាំកបកម្មរំដោះទីលានប្រជាធិបតេយ្យដែលបានប្រព្រឹត្
ជាមួយរយដែលធ្វើការងារលើវិស័យអប់រំនៅប្រាក់ថ្ងៃទី 23 ខែមេសានេះបានប្រកាសបើកយុទ្ធនាការសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំដែលជំរុញឲ្យរាជរដ្ឋាភិបាលកម្ពុជាបង្កើនថវិកាសម្រាប់វិស័យអប់រំយ៉ាងតិចមក 20% នៃថវិកាជាតិឬ 4% នៃផលិតផលក្នុងស្រុកសរុបអង្គការសង្គមស៊ីវិលរកឃើញថាសាលារៀនជាង40,000ភាគរយខ្វះខាតថវិកាគាំទ្រផែនការអភិវឌ្ឍនិងទិញសម្ភារៈបង្រៀនប្រចាំថ្ងៃដូច្នេះបន្ថែមថវិកាជាតិលើ
លោកចិនសំអឿនមន្ត្រីអប់រំនៃអង្គការAction Aid កម្ពុជាបានបញ្ជាក់ថាមានសាលារៀន 80% លោកចិនច័ន្ទវាសនានាយកប្រតិបត្តិអង្គការភាពជាដៃគូអប់រំនៃអង្គការក្រៅរដ្ឋាភិបាលបានថ្លែងក្នុងឱកាសបើកយុទ្ធនាការសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំនៅថ្ងៃអង្គារនេះថាដើម្បីធានាការអប់រំមានគុណភាពបរិយាបន្នសមធម៌និងលើកកម្ពស់ការសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នាជាអនុសាសន៍របស់ពិភពលោករាជរដ្ឋាភិបាលកម្ពុជាគួរវិភាគថវិកាយ៉ាងហោចណាស់ 4%នៃផលិតផលក្នុងស្រុកសរុបគឺមិនទាន់គ្រប់គ្រាន់នៅឡើយទេបើធៀបនឹងប្រទេសវៀតណាមដែលបានបែងចែកថវិកាលើវិស័យអប់រំ 7%នៃផលិតផលក្នុងស្រុកសរុប គូរំលឹកថាការពីថ្ងៃទី5ខែធ្នូឆ្នាំ2017ព្រឹទ្ធសភាកម្ពុជាបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់គ្រប់គ្រងឆ្នាំ2017ទៅលើការចំណាយទឹកប្រាក់ជាង 2 ត្រីលានរៀលឬប្រហែលជាង 670 លានដុល្លារការចំណាយថវិកាជាតិឆ្នាំ 2017បានផ្ដោតសំខាន់ភាគច្រើនទៅលើការចំណាយបន្ទុកបុគ្គលិកដូចជាវិវត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រូបង្រៀននិងការចំណាយលើវិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈប្រទេសជាដើមនាយកប្រតិបត្តិអង្គការភាពជាដៃគូអប់រំនៃអង្គការក្រៅរដ្ឋាភិបាលលោកចិនច័ន្ទវាសនាបានបន្ថែមថាភាពខ្វះខាតថវិកាអភិវឌ្ឍវិស័យអប់រំបានជំរុញឲ្យ គ្រូបង្រៀនមួយចំនួននៅតែបង្ខំចិត្តរៃអង្គាសប្រាក់ពីសិស្សសានុសិស្សឬអាណាព្យាបាលដើម្បីទិញសម្ភារៈបង្រៀនប្រចាំថ្ងៃឲ្យសាលាអាចដំណើរការបង្រៀនបានសម្ភារៈទាំងនោះដូចជាថ្លៃក្តារខៀនហ្វឺសសេឬក៏រក្សាកញ្ចប់ថវិកាខ្លះសម្រាប់ទូទាត់បង់ថ្លៃសេវាទឹកអគ្គិសនីជួសជុលរបងសាលារៀនជាដើម ជាងសំញាក់មកចំណុចជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនយោបាយពីការបោះឆ្នោតនៅប្រទេសបារាំងលោកម៉ាក្រុងនិងលោកស្រីលេប៉ែនបែកជនពីកម្មវិធីសេដ្ឋកិច្ចពីផ្ទុយគ្នាស្រឡះដំឡើងចំណាយសាធារណៈកត្តាការពីប្រយោជន៍ជាតិឯងដកខ្លួនចេញពីអឺរ៉ុបជប់ចៃប្រាក់អឺរ៉ូទាំងនេះគឺជានយោបាយសេដ្ឋកិច្ចរបស់លោកស្រីម៉ារីនលេប៉ែនតែសម្រាប់លោកម៉ាក្រុងវិញប្រយ័ត្នប្រយែងផ្នែកចំណាយថវិកាបើកចំហសេរ
ទស្សនវិស័យនយោបាយសេដ្ឋកិច្ចផ្ទុយគ្នាដូចមេឃនឹងដីសូមស្ដាប់អៀងសុកមិញពិភពលោកភាវូបនីយកម្មជាសំណាងលោកអេម៉ានុអែលម៉ាក្រុងមានគម្រោងផ្ដល់គ្រប់មធ្យោបាយដើម្បីសម្របខ្លួនទៅតាមពិភពលោកដែលវិវត្តតែសម្រាប់លោកស្រីម៉ារីនលឺពេនបារាំងត្រូវតែផ្ដាច់ខ្លួនពីពិភពលោកនោះពីព្រោះពិភពលោកភាវូបនីយកម្មព្រៃនិងផ្ដល់គ្រោះថ្នាក់ដល់អរិយធម៌ជាតិ គ្មានព្រំដែនគ្មានការការពារច្បាស់ជារញ៉េរញ៉ៃនេះគឺជាប្រសាសន៍របស់លោកស្រីម៉ារីនលឺពេនក្រោយពេលចេញលទ្ធផលជុំទី1ភ្លាមលោកស្រីម៉ារីនលឺពេនបានបង្ហាញឆន្ទៈយ៉ាងច្បាស់លាស់ចង់ត្រឡប់ទៅប្រើលុយចាស់របស់បារាំងវិញដកខ្លួនឈប់ប្រើលុយអឺរ៉ូដែលមានន័យស្មើនឹងចង់ផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបគឺផ្ទុយស្រឡះនឹងជំហររបស់លោកម៉ាក្រុងដែលការពារយ៉ាងមុតមាំអឺរ៉ុប ដោយចង់ពង្រឹងការផ្ដោះប្ដូរសេរីសម្រាប់អនុម័តកិច្ចព្រមព្រៀងពាណិជ្ជកម្មអឺរ៉ុបកាណាដាពង្រឹងពង្រីកស្ថាប័នអឺរ៉ុបតាមរយៈការបង្កើតឲ្យមានកញ្ចប់ថវិការួមសម្រាប់តំបន់ចែកប្រាក់អឺរ៉ុបទៀតផង
ពេកជនទាំងពីរក៏មានទស្សនៈវិស័យខុសគ្នាទៅទៀតដែរស្ដីអំពីបញ្ហាហិរញ្ញវត្ថុលោកម៉ាក្រុងមានផែនការសន្សំសំចៃ60ពាន់លានអឺរ៉ូក្នុងអាណត្តិ5ឆ្នាំរបស់លោកដោយលុបពោះរដ្ឋការចំនួន12ម៉ឺនកន្លែងកាត់បន្ថយប្រាក់ឧបត្ថម្ភតាមខេត្តឯចំណែកលោកស្រីលើពែនមានគម្រោងជ្រើសរើសមន្ត្រីរដ្ឋការបន្ថែមដំឡើងកម្មប្រាក់ខែបន្ថែមប្រាក់ខែដល់អ្នកដែលមានចំណូលប្រាក់ឌីវ៉ាត់ក្រោម1500អឺរ៉ូក្នុង
ចង់សើររើរបបជូនីវត្តរបបធានារ៉ាប់រងភាពអត់ការងារធ្វើគូសវាទីផ្សារការងារដែលងាយបត់បែនទៅតាមស្ថានភាពដោយអ្វីដែលក្រុមប្រទេសនៅអឺរ៉ុបខាងជើងកំពុងតែធ្វើតែចំពោះលោកស្រីលឺពេនវិញបារាំងត្រូវតែត្រឡប់ទៅកាន់របបជូនីវត្តអាយុ60ឆ្នាំនិងរំលាយចោលច្បាប់ការងារបារាំងដែលធ្វើតាំងពីឆ្នាំ1960 លោកស្រីចង់រក្សាគំរូការងារដោយសម័យឆ្នាំ1961ដែលលោកប្រធានាធិបតីបារាំងហ្វ្រង់សូហូឡង់វិញបានបញ្ជាក់នៅថ្ងៃម្សិលមិញថាលោកនឹងបោះឆ្នោតឲ្យលោកម៉ាក្រុងនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី2ហើយប្រសិនបើជាលោកស្រីម៉ារីនលេប៉ែនជាប់ឆ្នោតជាប្រធានាធិបតីនោះវានឹងក្លាយជាហានិភ័យមួយសម្រាប់ប្រទេសបារាំង ជំនាញមកនិយាយពីនៅក្នុងប្រទេសហ្វីលីពីននៅហ្វីលីពីនមេធាវីមួយរូបបានដាក់ពាក្យប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកាលពីថ្ងៃច័ន្ទម្សិលមិញដើម្បីប្រឆាំងទល់នឹងប្រធានាធិបតីហ្វីលីពីនលោករ៉ូទីហ្គោឌូទេតេនិងមន្ត្រីជាន់ខ្ពស់11រូបផ្សេងទៀតពីបទប្រព្រឹត្តអំពើឧក្រិដ្ឋប្រឆាំងមនុស្សជាតិនៅក្នុងក្របខ័ណ្ឌប្រយុទ្ធប្រឆាំងទល់នឹងគ្រឿងញៀននោះបានដាក់ជូនព័ត៌មានពិស្ដា នៅក្នុងគៀបណ្ដឹងទៅកាន់តុលាការព្រំទាន់អន្តរជាតិដែលជាឯកសារកម្រាស់76ទំព័រលោកមេធាវីហ្វីលីពីនជូតាសាប៊ូបានអះអាងថាលោករ៉ូឌីហ្គោឌូទាក់ទេបានប្រព្រឹត្តអំពើឧក្រិដ្ឋកម្មប្រឆាំងលូសជាតិជាច្រើនលើកច្រើនគ្នានិងជាបន្តបន្ទាប់គ្នាក្រុមបញ្ជារបស់លោកនិងបានសម្លាប់ជនជាប់សង្ស័យពីបទរត់ពន្ធគ្រឿងញៀននិងឧក្រិដ្ឋជនផ្សេងៗទៀតចំណែកលោកអេតហ្គាម៉ាតូបាវតូ ដែលជាកូនដីរបស់មេធាវីយុតសាវីយ៉ូបានឆ្លើយសារភាពនៅចំពោះមុខប្រសិទ្ធភាពហ្វីលីពីនថាលោកស្ថិតនៅក្នុងក្រុមប្រជាជាតិក្រុមបញ្ជារបស់លោកឌូទេតេចំណែកឯតុលាការព្រហ្មទណ្ឌអន្តរជាតិវិញក៏បានបញ្ជាក់អះអាងអំពីការដាក់ពាក្យបណ្ដឹងខាងលើនេះដែរគឺជាការប្តឹងផ្ដល់ជាលើកដំបូងនិងជាសាធារណៈប្រឆាំងទៅនឹងលោកឌូទេតេនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិ ពាក្យបណ្ដឹងនេះត្រូវបានផ្អែកនៅលើសក្ខីភាពរបស់លោកម៉ាតូបាតូកូនប្តីរបស់មេជេវីយុតសាប៊ូក៏ព្រមទាំងបន្ទាល់របស់សាក់សីម្នាក់ទៀតដែលជាអតីតប៉ូលីសហ្វីលីពីនជូនីវ៉តនិងសេចក្តីថ្លែងការណ៍នានារបស់អង្គការការពារសិទ្ធិមនុស្សក៏ព្រមទាំងប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានដែលក្នុងនោះក៏មានសារព័ត៌មានអង់គ្លេសរយទ័រផងដែរទាក់ទងនឹងអំពើមនុស្សឃាតនៅហ្វីលីពីននេះ គូរំលឹកថាចាប់តាំងពីលោកឌូទេតេបានដឹងកាន់តំណែងប្រធានាធិបតីហ្វីលីពីនតាំងពីរដូវក្តៅឆ្នាំមុនមកជនចំនួន79នាក់ត្រូវបានគេសម្លាប់តែខាងប៉ូលីសហ្វីលីពីនវិញអះអាងថាជនចំនួន1%ដែលត្រូវបានប៉ូលីសសម្លាប់នោះគឺក៏ដើម្បីទប់ទល់នឹងការពាររូបគេតែប៉ុណ្ណោះនៅឱកាសបបិតការស្របច្បាប់របស់ប៉ូលីស ហើយបើយោងតាមអង្គការការពារសិទ្ធិមនុស្សវិញជនរងគ្រោះភាគច្រើននៃចំនួន2%នៅសល់ត្រូវបានសម្លាប់ដោយក្រុមអ្នកសហការជាមួយពួកប៉ូលីសតែប៉ូលីសហ្វីលីពីនបានបដិសេធ យើងបញ្ចប់ព័ត៌មានអន្តរជាតិនាយីពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានបញ្ជាក់នៅថ្ងៃច័ន្ទថាក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិត្រូវតែរៀបចំដាក់ទណ្ឌកម្មថ្មីទៅលើប្រទេសកូរ៉េខាងជើងនៅខណៈដែលមានការព្រួយបារម្ភថារដ្ឋអំណាចផ្ដាច់ការនេះអាចនឹងបាញ់សាឡបងក្របែកនុយក្លេអ៊ែរទី6របស់ខ្លួននៅថ្ងៃអង្គារនេះលោកដូណាល់ត្រាំបាននិយាយនៅក្នុងកិច្ចប្រជុំជាមួយនឹងឯកអគ្គរដ្ឋទូតន
bàn thèm tiết từ lưới cô rê kháng chứng. Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krong Presianuk Nang Kampong Cham 94.5 MHz
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចុះបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្រនិយាយពីក្រសួងមហាផ្ទៃមិនទទួលស្គាល់អនុប្រធានទាំង3របស់បកប្រឆាំងជារឿងនយោបាយឬក៏យ៉ាងណាបន្តមកគឺជានាទីកាសនៈព្រឹត្តិការណ៍កម្ពុជាហេញយុដំសំជួនបបិភាក្តីអំពីរំលោភបំពានផ្លូវភេទជ
ក្រសួងមហាផ្ទៃកាលពីថ្ងៃទី5ខែមេសាបានយល់ព្រមទទួលស្គាល់លោកកឹមសុខាជាប្រធានថ្មីរបស់បក្សសង្គ្រោះជាតិប៉ុន្តែក្រសួងមហាផ្ទៃបានបញ្ជាក់ច្បាស់ថាមិនទទួលស្គាល់បេក្ខភាពអនុប្រធានថ្មីទាំង3នាក់របស់បក្សសង្គ្រោះជាតិនោះទេមិនទទួលស្គាល់ក៏ព្រោះថាការជ្រើសតាំងលោកប៉ុលហំលោកស្រីមូសុខហ៊ូនិងលោកអេងឆៃអ៊ីងជាអនុប្រធានតាមរយៈសមាជិកវិសាមញ្ញនៃថ្ងៃទី2ខែមីនានេះនោះគឺវាមិនស្របទៅតាមប
ដើម្បីកែសម្រួលលក្ខន្តិកៈគណៈបកឡើងវិញហើយសន្និមត់ទុកជាមុនថាប្រសិនបើក្រសួងមហាផ្ទៃនៅតែទៀងទៀតនោះច្បាស់ណាស់ទំនាស់នេះគឺជារឿងនយោបាយដូច្នេះតើក្រសួងមហាផ្ទៃមិនទទួលស្គាល់អនុប្រធានទាំងបីរបស់បកប្រឆាំងជារឿងនយោបាយឬក៏យ៉ាងណាសូមស្ដាប់សេចក្ដីរាយការណ៍របស់ស្រីសុភ័ក្រ ក្រសួងមហាផ្ទៃការពីថ្ងៃទី5ខែមេសាបានយល់ព្រមទទួលស្គាល់លោកទុំសុខាជាប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិក៏ប៉ុន្តែក្រសួងមហាផ្ទៃបានបញ្ជាក់ច្បាស់ថាមិនទទួលស្គាល់បេក្ខភាពអនុប្រធានថ្មីទាំងបីនាក់របស់គណៈបកសង្គ្រោះជាតិនោះទេគណៈបកសង្គ្រោះជាតិនឹងរៀបចំធ្វើសមាជិកថ្មីនៅថ្ងៃអង្គារទី23មេសានេះក្រោមរបៀបវារៈតែមួយគត់គឺការសម្រួលលក្ខន្តិកៈគណៈបកសង្គ្រោះជាតិឡើងវិញដើម្បីបើកផ្លូវ
ลูกเอชไอเอียงจีอนุประธานปะตามระยะสมัยวิสามัญการปิดไงตีปีมีเนี้ยกระทรวงมหาดไทยโยธามันสอบเตือนเรื่องประกาศสายสัปปะปีทำไมในหลักคันติกะระบอบคณะปะสังกูจีโดยสาธิการเชื่อตั้งนี้หูระยะเปลี่ยนสามสัปไงกับจับปิดไงได้ลูกซอมแรงซีบ้านเรียนเล่นเจงปีประธานปะลูกเอชไอเอียงดำนางเรียกคณะปะสังกูจี ยินดังไงทาประจอบปีวิศวกรรมเก่าปีทำไมปีนึงการจัดความสินนึงกระทรวงมหาดไทยในเจอกระทรวงมหาดไทยทาไปเรื่องไงจะเลยเรื่องยืนหนึ่งรีบร้อยถึงไม่หมายเอาขวางไงหมายเรื่องไงเสียจะไงยืนถึงไม่กำลังกระทรวงมหาดไทยต่อเสียคณะกรรมการในยุคคณะป้าคณะกรรมการจันทร์ไทยคณะป้าบานสมรัยก็สมัยวิสามัญเลือกตีตีดำไปฟื้นวิศวกรรมเก่าประกาศสายสัมพันธ์ทำไมหนึ่งจะทำไมไม่ลองเสีย ดับไปรีบร้อยกับมันสิ่งกันหน้าป้าผมเอาจะสู้มาไปตีก่อนประกาศเสียไปลูกคิวสุเพะเนี่ยน้อมเปียกรอสู้มาไปตีชลอยตอบ ประธานคือสมัยนี้สมัยกับไมค์สู้มาไปตึ๊กยังทรงออกมาตัดโต้ยึดตัวกาวีดมไล่ต่อปะช้างพวกส่วนไปให้จบไปเสียนั้นคลายจิตเสียบตะคมเสียเจตชาดำเนินในตัวรุ่นวันเนี่ยวิพีสังกุมนั่งในโยบายลูกบันเด็ดเมียนี้เมียนจำเนื้อแท้สมัยวิสามัยเลือกตีปีระบอบคณะปะสังกูเชียดอาจยังบรรจับการควายกลุ่มนักเนี้ยจีมวยนี้กระสู้หาบตีบ้านดอรับนะเมียนการนายนอมจับบ้าปีกระสู้หาบตี ถ้าให้เชื่อมียนตาดีเคลียร์ไปช่วยไอจีทางกระทรวงมหาดไทยนะก็ต้องไปบอกชนเชียร์ทางเมืองเฮาไฮเนอร์แต่มันไกลติดอันนั้นเพียงแต่ทางยังไงก็คือไอ้ไกลแต่เล็กน้อยอย่างพวกมหาดไทยบ้านเอาจำลองแค่กับเธอไม่จำลองเอาไปไกลแต่ตามและทางไปกับฉบับมือก็ระบอบสถาบันนั้นนะอันนั้นก็เลยจะเจาะเรื่องกันเนี่ยน้อมเปลี่ยนคณะปะประชิดจุนกัมพูชีลูกศกไอซานปฏิกรรมตอบ เจตนาจะฉบับสตรีปีกระดาษปั้นโยบายก่อนโดยเจตการประกาศระบอบกระทรวงมหาดไทยคือกระทรวงมหาดไทยมันมีสตรีตลุกได้จบกิจการติดต้องคณะปะสกุลเจตีก่อนแต่กระทรวงมหาดไทยตามด้านปีนตาตากระดาษปานนี้อนุวัตรทำเติร์ตามและคณิกะระบอบครูหนึ่งอัดอะไรก็ลองได้ยินเคยเนี่ยตาตากระทรวงมหาดไทยจับคณะก็จะมวยก็กดเธอของ เรื่องยืมปีในเตวิชีในยืมปีจัดการรัฐบาลคือวิอาเมียนไอเตอร์มันตัวสกอร์รี่ปัจจัยบริเวณนโยบายอันนั้นวิอาจะยืมเสียงจะทำบ้านได้โปรปฏิกรรมจียืมปัจจุบันนั้นคือการอ่านวัตถุบับนั้นวิมีสตังดาปีโดยการในการในหลุมเก็บบัญชีกับฟื้นสมาร์ท
ទម្លាក់សម្ដេចក្រុមព្រះចេញវិធានបានឹងបើយើងមើលជាកិច្ចការច្បាប់កិច្ចការរដ្ឋបាលនឹងវាខុសទៅត្រង់ហើយព្រោះធម្មតាសមាជរបស់គណៈបកនយោបាយមួយមួយត្រូវថាត់ក្រមអធិបតេយ្យភាពរបស់ប្រធានប៉ុន្តែសមាជកាលដែលយកបញ្ឆៃកាត់ធ្វើនឹងអត់មានក្រមអធិបតេយ្យភាពរបស់តែក្រុមព្រះទេប៉ុន្តែក្រសួងមកស្ទេទទួលស្គាល់លោកជាប្រឆៃទៅអានេះខ្ញុំក៏លើកទៅហោះទេ លោកអេងឆៃអៀងដែលជាបេក្ខជនអនុប្រធានម្នាក់ក្នុងចំណោមបីនាក់របស់គណៈបក្សសង្គ្រោះជាតិដែលធ្លាប់ត្រូវបានក្រសួងហាផ្ទៃច្រានចោលកាលពីខែទី5ខែមេសាបានរំពឹងថាសមាជិកថ្មីនេះនឹងបញ្ចប់រាល់ការខ្វែងគំនិតគ្នាជាមួយនឹងក្រសួងមហាផ្ទៃទន្ទឹមនឹងនេះលោកក៏បានសន្មតទុកជាមុនថាប្រសិនបើក្រសួងមហាផ្ទៃនៅតែធ្វើមិនទទួលស្គាល់ទៀតនោះច្បាស់ណាស់ទំនាស់នេះគឺជារឿងនយោបាយ ខ្ញុំយកគិតថាបើសិនជាអត់មានពិបិនឬនយោបាយវាត្រូវទៅចាប់ហើយគឺសមាជិកនេះបាទចាប់ហើយអត់មានស្អីជាបញ្ហាទៅទាំងប្រទេសទេនេះព្រោះអ្វីដែលយើងធ្វើគឺយើងធ្វើឲ្យស្របទៅតាមលក្ខណៈនិងបទប្បញ្ញត្តិរបស់គណៈបកបាទលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រតិកម្មតប ខាងវិធានមកចរិតបបាក់ជាពីប្រព័ន្ធថ្មីដើម្បីខកខានតាមការប្រាក់របស់បាក់នឹងយើងដែលចាត់ទុកថាគឺមកពេលឆ្លងផងសត្វលើនេះគាត់ទេបន្តែក៏ទុកដែរឥឡូវតែមិនមកដល់យើងរួមទេនៅតែបំពេញទួលទីតាមទីរកិច្ចដែរបាក់ទទួលឲ្យប៉ុណ្ណាវាមិនមែនអាស្រ័យលើគាត់ថាទេបើកណាធ្វើទៅក្រសួងមហាផ្ទៃនៅតែមិនទទួលស្គាល់ដោយមានហេតុផល ចំណុចកចំណុចខអានឹងគាត់មានសិទ្ធិប៉ុណ្ណឹងទៅតុលាការកំពូលដើម្បីឲ្យតុលាការកំពូលគេកាត់សេចក្តីជូនតើមហាផ្ទៃខឬមួយក៏គណៈបកខ្លួនឯងខអានឹងមានតែប៉ុណ្ណឹងទេហើយបើគាត់ចេះតែដើរស្រ័យថានឹងរឿងយោបាយរឿងយោបាយតើប្រឆាំងអីចឹងគាត់ក៏ដើរស្រ័យនោះ បើតាមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលក្ខន្តិកៈគណៈបកសង្គ្រោះជាតិប្រកាសផ្សាយសារព័ត៌មានថ្មីដែលបានធ្វើវិសោធនកម្មម្ដងរួចមកហើយតាមរយៈអង្គសមាជគណៈបកកាលពីដើមខែមីនាបានចែងថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់ឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយអាណត្តិនៅតែជាង15ខែនោះអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលនីតិជាប្រធានគណៈបក ហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានបកថ្មីមួយរូបក្នុងរយៈពេល30ថ្ងៃយ៉ាងតិចក្នុងចំណោមសមាជិកគណៈកម្មាធិការនយោបាយរបស់ខ្លួនដោយសម្លេងដាច់ខាត 56 ប៉ុន្តែក្នុងករណីអវត្តមានប្រធានគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានម្នាក់ពីក្នុងចំណោមសមាជិកគណៈកម្មាធិការនយោបាយដើម្បីជួយដល់ការងារប្រធានគណៈបករហូតចប់អាណត្តិសម្រាប់អ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតមានីលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលមិនបានកំណត់ពីចំនួនអនុប្រធានបីរូបគួរតែជាដើមហេតុនៃទំនាស់និងជាមូលដ្ឋានថ្លឹងថ្លែងរវាងកំហុសបច្ចេកទេសឬកំហុសនយោបាយ សំខាន់ដោយសារខ្ញុំបានមើលលក្ខន្តិកៈសង្គ្រោះជាតិបើសិនជាលក្ខន្តិកៈមកថាមានតែប្រធាននិងអនុប្រធានអញ្ចឹងបើយើងមានអនុប្រធានលើសពី1អានឹងវាខុសលក្ខន្តិកៈអញ្ចឹងអានឹងវាតែជារឿងនយោបាយទេក៏ប៉ុន្តែបើសិនជានៅក្នុងលក្ខន្តិកៈនឹងមានអាចអនុប្រធានទី3បានអញ្ចឹងអានឹងវាមិនខុសអនុប្រធាន លោកបណ្ឌិតមានីយល់ថាការរំខានដល់ក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកនយោបាយអំឡុងពេលឃោសនាបោះឆ្នោតនឹងមានឥទ្ធិពលជាប្រកាសទៅលើសតិអារម្មណ៍របស់សកម្មជននៅថ្នាក់មូលដ្ឋានហើយអាចជាទស្សនវិជ្ជាមួយដែលបង្ហាញអំពីសាច់ដុំរបស់គណៈបកកាន់អំណាច តាមតែតំណាការក្បាលម៉ាស៊ីនល្អអ្នកអ៊ូលហ្នឹងវាតែធ្វើឲ្យផលកំពល់ទៅដល់អារម្មណ៍របស់អ្នកក្រៅហ្នឹងហើយបើយើងមើលមួយទៀតទៅស្ថានភាពដែលសង្គ្រោះជាតិបានជួបប្រចាំមកដល់ពេលនេះវាដូចជាគេចង់ឲ្យសាធារណជនហ្នឹងមើលមកថាសង្គ្រោះជាតិនេះមិនមានសមត្ថភាពក្នុងការប្រឈមជាមួយនឹងគណៈកម្មាធិការអញ្ចឹងណាវាជាទិដ្ឋភាពដែលចង់ឃើញ ទេខ្ញុំយល់ដូចគ្មានបញ្ហាអីទេមានតែគណៈបកមួយមកហើយចាត់តាំងមន្ត្រីមានលិខិតប្រកបការឲ្យមន្ត្រីទី3នាក់ថាជាសមាជិកគណៈកម្មការនយោបាយនឹងឲ្យចុះទៅធ្វើការងារក៏ថាបានដូចគ្នាថាវាមានចាំបាច់អនុប្រធានបានទៅធ្វើការការទេណាលោកអេងឆៃអៀងតំណាងរាជគណៈបកសង្គ្រោះជាតិបង្ហាញជំហរប្រឹង
កិច្ចការរបស់គណៈបកប្រជាជាតិវាអសំខាន់ទេពួកយើងអត់គ្នាគឺយើងធ្វើកិច្ចការវាមិនអាស្រ័យទៅលើតំណែងតួនាទីជាហោផ្លាទេគឺយើងធ្វើកិច្ចការសម្រាប់គោលដៅរបស់យើងគឺការបោះឆ្នោតដើម្បីនាំមកនៃការផ្លាស់ប្ដូរជីវិតជំនាញបាទសម្រាប់ប្រទេសកម្ពុជានិងសម្រាប់ប្រជាជាតិខ្មែរទាំងមូលបាទយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិធ្វើសមាជវិសាមញ្ញម្ដងនេះគឺដើម្បីស្វែងរកការទទួលស្គាល់ជាផ្លូវការនិងបញ្ចប់ប
ហើយបើគេសុំមកផ្ទៃលោកមានឆន្ទៈនយោបាយចង់មិនចង់ឲ្យមានភាពថាប្រជុំដាក់គ្នានឹង គឺអនុបាទទេគឺសូមស្ដីទាំងកលលក្ខណៈកម្មបញ្ជាទៅគឺយើងនឹងអនុវត្តតាមនឹងលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃមិនមែនជាក្រសួងដែលឲ្យប៉ះពោះជារឿងប៉ះប្រឆាំងគាត់ចិត្តទេមិនគាត់ចិត្តទេគឺទទួលបានយុទ្ធសាស្ត្រតាមពាក្យខាងទៅបានហើយថាយ៉ាងមិនឃើញអាហ្នឹងអត្រីការការគាត់ចិត្តពិបាកប្រឆាំងទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាន គណៈបកប្រជាជនដែលជាគណៈបកគូកពុទ្ធប្រជែងជាមួយគាត់មិនហ៊ានលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់គាត់ទេគណៈគាត់ធ្វើត្រូវអាហ្នឹងក្រសួងមហាផ្ទៃគាត់វាយតម្លៃថាត្រូវបើគណៈគាត់ធ្វើខុសអាហ្នឹងក្រសួងមហាផ្ទៃប្រាប់ថាខុសហើយអ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតមីនី ការវិធីនេះសហការឧបត្ថម្ភដោយស៊ីនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គាំទ្រដល់ភ្ញៀវជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោក សានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ម៉ាស៊ីនទឹកក្តៅម៉ាករីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ក្រុមហ៊ុន Unique Wrapping ជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមទាក់ទងលេខទូរស័ព្ទ 010-744-401 និង 085-744-401 សហករណ៍សរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមទាក់ទងលេខទូរស័ព្ទ 077-299-963 ឬ 012-310-234 ទេសនាព្រឹត្តិការកម្ពុជាតាមរយៈសារព័ត៌មាននិងសង្គមខ្មែរបច្ចុប្បន្នគេឃើញនឹងដឹងឮរាល់ថ្ងៃពីការរំលោភសិទ្ធិសន្តិវៈការរំលោភសិទ្ធិសន្តិវៈជាទូទៅឧក្រិដ្ឋដែលអាចប្រៀបនឹងជំងឺមួយដែលកើតមានទាំងថ្ងៃទាំងយប់ហើយរហូតដល់សម្លាប់មនុស្សថែមទៀតផងករណីនេះទាមទារឲ្យទប់ស្កាត់និងលុបបំបាត់ជាបន្ទាន់ពុំដូច្នេះទេការរំលោភបំពានផ្លូវភេទនិងនៅតែបន្តបំផ្លាញជីវិតមនុស្សខ្មែរពិសេសស្ត្រីនិងកុម
ដែលមានការបញ្ជាក់ថាមានសត្វសន្តិវៈទៅលើនារីម្នាក់យ៉ាងតិចណាស់ក៏បានម្ដងដែរហើយភាគច្រើននៃករណីរំលោភភេទទាំងអស់នេះគឺជាការរំលោភទៅលើនារីវ័យក្មេងក្រោមមកភ័យឆ្នាំទន្ទឹមនេះក្រសួងហាផ្ទៃក៏ធ្លាប់បានបញ្ជាក់ដែរថាក្នុងឆ្នាំ2005មានករណីរំលោភសត្វសន្តិវៈដល់ទៅចំនួនជាង250ករណី ក៏ប៉ុន្តែចំនួនទាំងនេះមិនទាន់បូកសរុបអស់នៅឡើយទេបើតាមអង្គការសង្គមស៊ីវិលខ្លះព្រោះថានៅមានជនរងគ្រោះខ្លះដែលមិនបានរាយការណ៍ឬមិនហ៊ានទាំងរាយការណ៍ឬក៏មិនបានទៅប្រឹងផ្ដាល់ថាបិទខ្លាចខ្មាស់គេឬខ្លាចអំណាចជនល្មើសជនរងគ្រោះដោយអំពើរំលោភភេទមួយចំនួនទៀតក៏សុកចិត្តទទួលយកសំណងជាប្រាក់ដើម្បីបញ្ចប់រឿងក្តី បើផ្អែកទៅតាមភស្តុតាងទាំងឡាយនេះគេអាចមើលឃើញថាចំនួនករណីរំលោភភេទគឺកើតមានសឹងស្ទើរតែរាល់ថ្ងៃអាចមានមួយករណីក្នុងចន្លោះមួយថ្ងៃទៅពីរថ្ងៃតែហេតុអ្វីបានជាករណីរំលោភភេទមានជាប់គ្នារដឹកដូច្នេះមានមូលហេតុច្រើនយ៉ាងដើម្បីពន្យល់ពីដើមរឿងនាំឲ្យមានការរំលោភសត្វសន្តិវៈនេះមុនដំបូងបង្អស់ គឺដោយសារតែជនល្មើសខ្វះចំណេះដឹងគ្មានការអប់រំដែលអាចនាំឲ្យមានមូលដ្ឋានពិចារណាទៀតនិងអាចប្រព្រឹត្តបទល្មើសបានដោយងាយមិនគិតគូរវែងឆ្ងាយទី2គឺអាចបណ្ដាលមកពីករណីចរាចរណ៍រូបភាពនិងវីដេអូអាហារភាស
ដែលនាំឲ្យមនុស្សមានការស្រាប់ស្រាលទន្ទឹមនឹងការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបមានកុំព្យូទ័រទូរស័ព្ទទំនើបៗដែលគេអាចមើលរូបភាពនិងរឿងអាភាសបានដោយងាយស្រួលនិងដែលនាំឲ្យដុតកម្ដៅកាមគុណទី3បញ្ហាគ្រឿងញៀននិងគ្រឿងស្រវឹងក៏ជាផ្នែកសំខាន់មួយដែរ ដែលធ្វើឲ្យមនុស្សបាត់បង់ស្មារតីនិងមានធម្មពលកម្លាចិត្តឲ្យប្រព្រឹត្តរឿងល្មើសផ្សេងៗមិនតែប៉ុណ្ណោះក៏អាចនៅមានកត្តាឱកាសអំណោយផលផ្សេងៗទៀតចំណែកឯការស្លៀកពាក់ខ្លីរបស់នារីសម័យទំនើបក៏ជាកត្តាទាក់ទាញអារម្មណ៍ផ្លូវភេទមួយផងដែរពីមួយថ្ងៃទៅមួយថ្ងៃគេសង្កេតឃើញថាករណីរំលោភភេទបានវិវត្តកាន់តែមានលក្ខណៈសាហាវទៅសាហាវទៅរហូតដល់រំលោភសម្លាប់ថែមទៀតផង ធនធានជំនាញទៅទៀតករណីរំលោភបោកក៏មានការរីកសាយដែរនៅក្នុងរង្វង់គ្រួសារវិញក៏មានដែរបងរំលោភប្អូនឪពុករំលោភកូនជីតារំលោភចៅដែលបណ្ដាសាព័ត៌មានចេញផ្សាយនៅក្របមុខស្ទើរតែមិនលុះពេលជាការពិតការបំពានខាងផ្លូវភេទគឺបានជះឥទ្ធិពលអាក្រក់ទៅដល់ជនរងគ្រោះយ៉ាងខ្លាំងទាំងផ្នែករាងកាយផ្លូវចិត្តគំនិតនិងស្មារតីជនរងគ្រោះត្រូវរងទុក្ខវេទនា រស់នៅជាមួយស្រមោលខ្មៅតាមឡងបន្លាចពេញមួយជីវិតហើយពេលខ្លះអាចឈានទៅដល់ការធ្វើអត្តឃាតផងក៏មានបើករណីបែបនេះនៅតែបន្តកើតមានជាហូរហែទៅទៀតច្បាស់ណាស់ថានឹងធ្វើឲ្យពលរដ្ឋមិនមានសុវត្ថិភាពផ្លូវចិត្តហើយជនបរទេសឬភ្ញៀវអន្តរជាតិក៏អាចនឹងខ្លាចរអាណាស់ដែរនៅកម្ពុជាបទល្មើសរំលោភសិទ្ធិសន្តិវៈត្រូវប្រឈមមុខនឹងការផ្តន្ទាទោសឲ្យជាប់គុក ពី5ឆ្នាំទៅ10ឆ្នាំបើជនល្មើសរំលោភភេទទៅលើកុមារឬក៏ត្រីមានផ្ទៃពោះឬក៏ជនរងគ្រោះដែលមានវិបត្តិលក្ខណៈស្មារតីជនល្មើសនោះនឹងត្រូវផ្តន្ទាទោសដាក់គុកចាប់ពី7ទៅ15ឆ្នាំឬអាចឈានទៅដល់30ឆ្នាំឬក៏មួយជីវិតផងបើរកឃើញថាមានស្ថានទម្ងន់ទោសផ្សេងទៀតបើទោះបីជាមានវិធានការច្បាប់ចែងច្បាស់ដូចនេះក្តីក៏ការអនុវត្តជាក់ស្ដែងហាក់នៅពុំទាន់បានមើងម៉ាត់នៅឡើយទេ ស្ថានភាពជាក់ស្ដែងជនល្មើសរំលោភសិទ្ធិសន្តិវៈខ្លះមិនត្រូវបានផ្តន្ទាទោសពេលខ្លះដាក់ទោសដែរតែស្រាលម្យ៉ាងទៀតបើជនល្មើសជាអ្នកមានលុយមានអំណាចទៀតនោះគឺលំបាកនឹងស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះបន្តិចករណីរំលោភភេទខ្លះទៀតតុលាការបានសម្រេចចិត្តបិទសំណុំរឿងចោលមុននឹងឈានទៅដល់ការកាត់ទោសក្រៅពីនេះក៏មានដែរការដោះស្រាយក្រៅប្រព័ន្ធតុលាការដោយមានការបង់ប្រាក់ឲ្យមន្ត្រីសាធារណៈ ឬក៏ការព្រមទទួលយកសំណងជាប្រាក់ពីសំណាក់ក្រុមគ្រួសារជនរងគ្រោះនេះបើតាមក្រុមអ្នកធ្វើការផ្នែកស្ត្រីនិងកុមារដែលបានធ្វើការតាមដានអង្កេតយ៉ាងជិតស្និទ្ធចំពោះរឿងនេះដូច្នេះបញ្ហាទាំងអស់នេះហើយដែលអ្នកតម្រង់ទិសសង្គមទាំងឡាយត្រូវតែចូលរួមគ្នាលូកដៃដោះស្រាយជំហានដំបូងគឺដើម្បីតែចាប់ដើមពីការពង្រឹងការអនុវត្តច្បាប់ចំពោះជនល្មើសរំលោភសិទ្ធិសន្តិវៈឲ្យបានត្រឹមត្រូវនិងម៉ត់ចត់បំផុត ចំណែកចំណាត់ការសន្តិសុខតាមសហគមន៍ក៏ជាកត្តាចាំបាច់ណាស់ដែរលើពីនេះការអប់រំច្បាប់និងបទល្មើសពីការរំលោភសិទ្ធិសន្តិវៈគឺត្រូវតែផ្សព្វផ្សាយឲ្យបានទូលំទូលាយដោយឡែកអាជ្ញាធរនិងសង្គមស៊ីវិលត្រូវតែយកចិត្តទុកដាក់ទៅលើវិធានការបង្ការទប់ស្កាត់បទល្មើសនិងការកសាងស្មារតីជនរងគ្រោះឡើងវិញ ចំពោះជនរងគ្រោះនិងគ្រួសារផ្ទាល់មិនត្រូវសំងំអោបទ្រូងបៀមទុកទទួលរងអំពើអយុត្តិធម៌ដោយមិនប្តឹងប្តល់នោះទេព្រោះថាការស្ងៀមស្ងាត់កាន់តែធ្វើឲ្យជនល្មើសបានចិត្តចំណែកឯសហគមន៍ក៏មិនត្រូវរើសអើងឬចំអកឲ្យជនរងគ្រោះនោះដែរព្រោះថាគ្នារងគ្រោះម្ដងហើយពីការរំលោភបំពានហើយនឹងត្រូវរងគ្រោះមួយជាន់ទៀតដោយសារតែការសើចចំអក វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកទស្សនៈព្រឹត្តិការណ៍ពិភពលោក នៅថ្ងៃទី15ខាងមុខនេះប្រជាជនអ៊ីរ៉ង់នឹងបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាណត្តិថ្មីលោកហាសានរូហានីជាប្រធានាធិបតីផុតអាណត្តិអាចមានសង្ឃឹមច្រើនទោះជាយ៉ាងនេះក្តីគេពិបាកនឹងស្មានដឹងពីលទ្ធផលមុនណាពីព្រោះការបោះឆ្នោតអាណត្តិមុនៗកន្លងមកតែងតែផ្តល់ផល តែងតែផ្តល់លទ្ធផលភ្ញាក់ផ្អើលខុសពីការរំពឹងទុកតែនេះសូមស្ដាប់បានអន្តរការគមរបស់ព្រំសិនសូលីណា
សម្រាប់ការបោះឆ្នោតប្រធាននាយកប្តីនៅអ៊ីរ៉ង់ខែឧសភាខាងមុខមានបេក្ខជនផ្លូវការសរុបបច្ចុប្បន្នក្នុងស្រុកអ៊ីរ៉ង់ដោយសារតែកន្លងមកលទ្ធផលបោះឆ្នោតអាណត្តិមុនៗចេញមកខុសពីការរំពឹងទុករបស់អ្នកសង្កេតការណ៍ជាក់ស្ដែងឆ្នាំ1977បេក្ខជនកំណែតម្រង់មូហាម៉ាត់ខាត់តាមីបានទទួលជោគជ័យធំធេងឈ្នះបេក្ខជនអភិរក្សនិយមអាលីអាក់បាណាតិកនូរីនៅឆ្នាំ2005ដែរលោកម៉ាម៉ូតអាម៉ាឌីនីចាតដែលជាបេក្ខជនអភិរក្សនិយមបានឈ្នះឆ្នោតជាប្រធាននាយកប្តីលោកបានឈ្នះបេក្ខជនអាក់បារ៉ាហ្វសាន់ចានីដ
ដែលបានបង្ហាញពីការលះបង់ដ៏ធំធេងរបស់លោកហ៊ុនសែនក្នុងការដឹកនាំប្រទេសកម្ពុជាឆ្លងកាត់វិបត្តិសង្គ្រាមនិងការបោះឆ្នោតលើកដំបូងនៅឆ្នាំ2019លោករ៉ាសានឆានីបានទទួលមរណភាពហើយ តើតុងនឹងការពិបាកដឹងលទ្ធផលឆ្នោតមុននេះក៏មានលទ្ធផលបោះឆ្នោតឆ្នាំ2013ដែលលោករ៉ូហានីបានទទួលសម្លេងគាំទ្រជាង50%តាំងពីជុំទី1ទៅដែរដូច្នេះគេពិបាកប៉ាន់ស្មានដឹងចិត្តប្រជាជនអ៊ីរ៉ង់ណាស់គេពិបាកទាយទុកថាពេលនេះម៉ោងនេះតើប្រជាជនអ៊ីរ៉ង់ត្រូវការអ្នកដែលធ្វើកំណែតម្រង់អ្នកដែលកាន់សាសនាមិនតឹងតែងហួសហេតុដូចជាប្រធានាធិបតីរ៉ូហានីសពថ្ងៃឬក៏ត្រូវការអ្នកអភិរក្សនិយមឲ្យមកគ្រប់គ្
ដែលមានប្រជាជនអ្នកមានរស់នៅជាសង្កាត់ដែលមានលក្ខណៈស៊ីវិល័យបែបលោកខាងលិច ដូច្នេះគេមិនអាចដឹងថាតើប្រជាជនរស់នៅតាមកន្លែងផ្សេងតាមក្រុងតូចៗផ្សេងទៀតមានទស្សនៈបែបណាឲ្យប្រកបទេលោកមៃឃើលអាស្វតីជាអ្នកជំនាញប្រវត្តិសាស្ត្រមួយរូបដែលបានសរសេរសៀវភៅច្រើនក្បាលទាក់ទងនឹងអ៊ីរ៉ង់លោកប្រាប់ថាឲ្យតែពេលបោះឆ្នោតម្ដងជាទូទៅអ្វីៗគឺពិបាកនឹងដឹងទុកមុនណាស់ដូច្នេះលទ្ធផលដែលចេញមកក្នុងពេលបោះឆ្នោតប្រធានាធិបតីម្ដងបានបង្ហាញពីការផ្ទុះឡើងនៃគំនិតប្រជាធិបតេយ្យក
ដែលលោកត្រូវប្រឈមនឹងបេតិជនអភិរក្សនិយមពីររូបដ៏លេចធ្លោនោះគឺអភិបាលក្រុងតេហេរ៉ង់លោកមូហាម៉ាត់បាក់ហេអកាលីបាហ្វនិងលោកអេប្រាហ៊ីមរេស៊ីដែលជាបេតិជនការសាសនាតឹងរ៉ឹងគេមើលឃើញថាលោករេស៊ីនេះអាចមានអត្ថិភាពបន្តដំណែងពីប្រមុខសាសនាអាលីខាមេនីទៀតផងទោះបីប្រធានាធិបតីផលអាណត្តិរូហានីអាចមានសំណាងបន្តអាណត្តិដឹកនាំសម្រាប់ការបោះឆ្នោតខែឧសភាខាងមុខគេនៅមិនអាចដឹងមុនថាតើលទ្ធផលអាចនឹងប្រែប
ប្រទេសនៅយឺតយ៉ាវចំនួនអ្នកគ្មានការងារធ្វើបានកើនពីជាង12%ទៅ12%ប្រឈមនឹងបញ្ហាទាំងអស់នេះអ្វីអាចប្រែប្រួលលទ្ធផលបោះឆ្នោតប្រធាននាយកដ្ឋីថ្ងៃ9អូសភាខាងមុខអាចប្រែប្រួលដែរដោយប្រមុខសាសនាអាលីខាមេនីដែរប្រសិនបើប្រជាជនអ៊ីរ៉ង់ភាគច្រើនមិនសប្បាយចិត្តនឹងលទ្ធផលការងារសេដ្ឋកិច្ចរបស់រដ្ឋាភិបាលលោករូហានីប្រជាជនអាចនឹងបោះឆ្នោតឲ្យបេក្ខជនផ្សេងទៀត ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទេសនាសាព័ត៌មាននីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់វ៉ាសំណាប់សូមអញ្ជើញស្ដាប់សម្ដេចតេជោថាប្រជាជនតាមព្រំដែនទាំងអស់ចង់បានសន្តិភាពការអភិវឌ្ឍនិងការផ្លាស់ប្ដូរទំនិញទេសចរទៅមកមិនចង់ជីកលិនឋានដើម្បីវាយគ្នានោះទីនេះគឺជាចំណងជើងរឿងធំរបស់កាសែតកម្ពុជាថ្មីនៅថ្ងៃនេះ បើតាមកាសែតគាំទ្ររដ្ឋាភិបាលមួយនេះបានចុះផ្សាយដោយស្រង់ប្រសាសន៍របស់លោករាជរដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងថាមានអ្នកចង់បានជំនួសក្នុងទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងលោកបានចោទជាសំណួរទៅកាន់ប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែននៃប្រទេសទាំងពីរថាតើចង់ធ្វើការផ្លាស់ប្ដូរទំនិញទៅមករកគ្នាជាទេសចរឬក៏ចង់ជីកលិនឋានដើម្បីវាយគ្នាខ្ញុំគិតថាប្រជាជនតាមព្រំដែនទាំងអស់ចង់បានសន្តិភាពនិងការអភិវឌ្
នៅលើរឿងនេះដែរភ្នំពេញពណ៌ជាភាសាខ្មែរបានដាក់ចំណងជើងរឿងនេះថាលោកហ៊ុនសែនថារដ្ឋាភិបាលកំពុងកែប្រែតំបន់ព្រំដែនឲ្យក្លាយជាតំបន់អភិវឌ្ឍលើវោហារសាស្ត្រសង្គ្រាមវិញកសែតបានស្រង់សម្ដីអ្នកវិភាគលោកអ៊ូវរៈដែលបានថ្លែងថានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីអស្ថិរភាពសង្គមកើតមានបើមានអ្នកផ្សេងក្លាំងកាន់អំណាចជំនួសលោកនោះគឺហាក់បង្ហាញនូវកំសាររបស់លោកនាយករដ្ឋមន្ត្រ
ស្ថិរភាពបានបើទោះបីជាមានការផ្លាស់ប្តូរអ្នកដឹកនាំក្តី កសែតក៏បានស្រង់ប្រសាសន៍របស់លោកស្រីមួសុខហ៊ូអនុប្រធានគណៈបក្សសង្គ្រោះជាតិដោយយកមកចុះផ្សាយលើរឿងនេះថាគណៈបក្សប្រឆាំងគ្មានចេតនាណាមួយបង្កហេតុឲ្យមានទំនាស់ជាមួយនឹងប្រទេសជិតខាងនោះទីលោកស្រីបានបញ្ជាក់ប្រាប់ភ្នំពេញប៉ុស្តិ៍ថាបើថ្ងៃមុខគណៈបក្សសង្គ្រោះជាតិបានកាន់អំណាចរដ្ឋាភិបាលគណៈបក្សសង្គ្រោះជាតិនឹងបន្តកិច្ចសហការល្អជាមួយនឹងប្រទេសជិតខាងនិងបណ្ដាប្រទេសនៅក្នុងតំបន់ ជាប់ជាមួយនឹងរឿងនេះដែរភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងរឿងមួយទៀតថាCNRP ថានឹងអញ្ជើញកម្លាំងប្រដាប់អាវុធធ្វើការជាមួយក្រោយការឆ្នះឆ្នោតដំណើរជាការឆ្លើយតបទៅនឹងវោហារស័ក្តិសង្គ្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានលើកម្ដងហើយម្ដងទៀតនោះក៏សាច់ខ្មែរថែមក៏បានចុះផ្សាយនៅទំព័រមុខនៅថ្ងៃនេះដែលបានស្រង់សម្ដីរបស់លោកកឹមសុខាដែលបានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្
ងនៃការសម្ពោធស្ពានកាលពីថ្ងៃម្សិលមិញថាចំណងដៃអបអសាទរខួប50ឆ្នាំនាយករដ្ឋមន្ត្រីកម្ពុជាវៀតណាមសម្ពោធស្ពានជ័យធំឡុងបិញបើតាមកសែតដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលមួយនេះបានសរសេរដែលហៅស្ពាននេះថាគឺជាស្ពានប្រវត្តិសាស្ត្រមួយដែលមានប្រវែង7កន្លះគីឡូម៉ែត្រនិងមានតម្លៃជាង30លានដុល្លារសហរដ្ឋអាមេរិកនោះគឺស្ថិតនៅក្នុងស្រុកកោះធំខេត្តកណ្ដាលជាប់នឹងស្រុកឡុងបិញខេត្តអាងយ៉ាងប្រទេសវៀតណាមដែលត្រូវបានសម្ពោធយ៉ាងមហោឡារឹកកាលពីថ្ងៃម្សិលមិញដោយមានការចូលរួមពីនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរពីស្រុកកោះធំខេត្តកណ្ដាលរដ្ឋមន្ត្រីកម្ពុជាបានស្រង់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងនៅក្នុងពិធីនោះថាការសម្ពោធស្ពាននេះគឺធ្វើឡើងចំពេលដែលប្រទេសទាំងពីរបានប្រារព្ធខួប50ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរស្ពាននេះមិនត្រឹមតែជាស្ពានចម្លងនិងការផ្លាស់ប្ដូរពាណិជ្ជកម្មតែប៉ុណ្ណោះទេតែក៏ជាស្ពានយុទ្ធសាស្ត្រមួយយ៉ាងសំខាន់ថែមទៀតផងភ្ជាប់ជាមួយនឹងរឿងនេះដែររដ្ឋមន្ត្រីកម្ពុជាបានដាក់ចំណងជើងតូចមួយទៀតនៅពីខាងក្រោមរឿងនេះថាដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីវៀតណាមនៅកម្ពុជានាពេលនេះនឹងរួមចំណែកបង្កើនកិច្ចសហប្រតិបត្តិការមិត្តភាពជាប្រពៃណីលើគ្រប់វិស័យរវាងប្រទេសទាំងពីរខុសពីគេឯងកាសែតជាភាសាអង់គ្លេស The Cambodia Daily បានចុះផ្សាយពីឥរិយាបថនៃការធ្វើការងារឬដឹកនាំគណៈបករបស់មេដឹកនាំគណៈបកប្រឆាំងទាំងពីរថាលោកកឹមសុខាមានការសហការនិងពិគ្រោះយោបល់ជាងលោកសំរងស៊ីប៉ុន្តែមានការសម្រេចចិត្តយឺតកាសែតបានស្រង់យោបល់របស់អ្នកខ្លាំមើលនិងសមាជិកគណៈបកសុខាជាតិថារបៀបដឹកនាំរបស់ថ្នាក់ដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាគឺខុសគ្នានៅក្នុងវិធីសាស្ត្រដែលអាចធ្វើឲ្យគណៈបកនេះប្រែក្លាយទៅជាគណៈបកដែលមានរចនាសម្ព័ន្ធដែលជាសហការមានលក្ខណៈជាប្រព័ន្ធនិងមានប្រតិកម្មយឺតយឺតជាងមុនក្រោមការដឹកនាំរបស់លោកកឹមសុខាកសែតបានស្រង់បន្ទូលរបស់ព្រះអម្ចាស់ស៊ីសុវត្ថិធម្មីកោសមាជិកជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនេះថាលោកកឹមសុខាស្ដាប់សមាជិកក្នុងបកច្រើនហើយថាគាត់ចូលចិត្តរៀបគម្រោងរាល់ជំហាននីមួយៗប៉ុន្តែកសែត The Cambodia Daily បានចុះផ្សាយដែរថាការកាន់តំណែងថ្មីថ្មោះរបស់លោកកឹមសុខាក្រោយពីការលាឈប់របស់លោកសំរងស៊ីកាលពីខែកុម្ភៈនោះនៅមិនទាន់ផ្ដល់ចម្លើយទាំងស្រុងនៅឡើយទេចំពោះសំណួរថាតើការជំនួសតំណែងនេះនឹងផ្ដល់ផលអ្វីខ្លះដល់គណៈបក្សសង្គ្រោះជាតិលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលនិងរូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា